កដៅស៊ីរៈត្រជាក់ស៊ីជ្រៅទង្វើដោយភ្លើងកំហឹងបានផលតិចជាង ទង្វើដែលអារម្មណ៍ស្ងប់អត្ថានុរូបនៃត្រាំងកដៅស៊ីរៈមហូបអាហារដែលនៅក្ដៅគេហូបបានតិចសិលលើមាត់ចានគេមិនអាចលូកជ្រៅបានទេ ព្រោះវានងឲ្យរលាកមាត់ត្រជាក់ស៊ីជ្រៅមហូបអាហារដែលត្រជាក់គេហូបបានច្រើនជាង គេអាចលូកជ្រៅបន្តិចក៏បានព្រោះវាត្រជាក់មិននាំឲ្យរលាកមាត់ទេ អត្ថបតីរូបរូបនៃធៀបមនុស្សដែលមានអារម្មណ៍ឆាប់មួម៉ៅក្តៅក្រហាយគេហៅមនុស្សចិត្តស្រាលមនុស្សនេះបើធ្វើការអ្វីឲ្យតែទាន់ចិត្តបន្តិចគេច្រលោតតតងបោកប្រាស់ខូចខ្ទេចខ្ទីអស់បើគេនិយាយស្ដីទៅអ្នកណាម្នាក់ហើយគេធ្វើឲ្យថ្នងថ្នាក់ចិត្តតែបន្តិចគេមានប្រតិកម្មតបតបង្កហេតុបណ្ដាលឲ្យមានរឿងឆ្លោះប្រកែកគ្នាភ្លាមព្រោះគេមិនសូវចេះអត់ធ្មត់សង្កត់ចិត្តទេ បើមានការត្រូវទៅនិយាយពឹងពាក់គេគេមិនសូវជួយយកអាសាទេរីឯមនុស្សដែលមានអធិស្ឋានត្រជាក់គេហៅមនុស្សចិត្តធ្ងន់មនុស្សនេះបើធ្វើការអ្វីទោះបីមានខូចខាតបន្តិចបន្តួចគេជាអត់ធ្មត់រួចធ្វើតទៅមុខទៀតតើតើបានសម្រេចផលមនុស្សចិត្តត្រជាក់បើទោះបីទៅនិយាយកិច្ចការអ្វីនឹងអ្នកទួយក្តីអ្នកធំក្តីច្រើនបានសម្រេចផលព្រោះគេជាសម្ដីទន់ភ្លន់សុភាពរៀបសារគួរឲ្យអាណិតអាសូរ ទោះជាអ្នកធំឬចវាយនាយស្ដីបន្ទោសឲ្យគេ គេចេះបន្ទន់អិរិយាបថអង្វរកទាល់តែគេទងចិត្តអាណិតអាសូរយកទោសលែងកើតក្រមុំសាបដោយទឹកទន្លេប្រពន្ធគេឈ្ងុយដោយដងដុតគ្រោះថ្នាក់នៃប្រព្រឹត្តិកម្មក្នុងផ្លូវស្នេហាលើប្រពន្ធគេអត្ថាធិប្បាយនារីដែលនៅក្នុងវ័យក្រមុំជាវ័យដែលល្អប្រសើរបំផុតប៉ុន្តែនៅពេលនេះ លោកពុំមានចេតនាចង់និយាយពីតម្លៃរបស់ស្ត្រីក្រមុំទេ គឺលោកចង់និយាយពីគ្រោះថ្នាក់នៃអ្នកដែលសហាយស្មន់និងប្រពន្ធគេ ក្រមុំសាបដោយទឹកទន្លេស្ត្រីក្រមុំគឺស្ត្រីដែលស្ថិតនៅក្នុងវ័យរងចាំពេលដែលនាងស្ថិតនៅក្នុងវ័យរងចាំនេះបើមានកំឡោះណាទៅញែកញ័រឡែបខាយពាក្យសម្ដីក្នុងផ្លូវលោកីក៏ដោយក៏ចាស់ទុំពុំសូវចាប់ទោសអោសដំណើរខ្លាំងក្លារហូតដល់ប្តឹងឡើងតុលាការដែរ គឺគេគ្រាន់តែស្ដីបន្ទោសនិងធ្វើការព្រមានប៉ុណ្ណោះប្រសិនបើរឿងនេះឈានទៅដល់ការប្រាសចាកប្រពៃណីដោយសាមីជនទាំងពីរព្រមព្រៀងគ្នាទៀតផង គេពុំសូវដែលឃើញដែលឮថាឪពុកម្ដាយអាណាព្យាបាលញាតខាងស្រីដេញបាំងដេញកាប់សម្លាប់កូនប្រុសនោះដែរដោយគ្រាន់តែប្តឹងទៅសមត្ថកិច្ចដើម្បីទាមទារឲ្យភាគីខាងកូនប្រុសបង់ជំងឺចិត្តប៉ុណ្ណោះជួនកាលបើវាសនាមាន គេចាប់ឲ្យរៀបការទៀតក៏សឹងមានដែរប្រពន្ធគេឈ្ងុយដោយដងដុតប្រពន្ធគេគឺស្ត្រីដែលច្បាប់រដ្ឋទទួលស្គាល់ថាជាកម្មសិទ្ធិផ្ដាច់មុខបានសេចក្តីថាស្ត្រីប្រភេទនេះមានម្ចាស់ហោងហែងរបស់ជនណាម្នាក់ថែរក្សាហើយដងដុតសាច់ដងទុំដែលគេដុតវាមានក្លិនឈ្ងុយឈួល គេតែងយកវាទៅធ្វើជានុយសម្រាប់ស្ទូចត្រី ត្រីធំក្លិនភ្លាមត្របាក់ភ្លាម តែវាក៏ងាប់ភ្លាមដែរ ហេតុបានជាលោកពោលថាប្រពន្ធគេឈ្ងុយដោយដងដុតព្រោះប្រសិនបាល់មានបរោះល្មោបកាមណាមួយ ប្រទុះក្នុងស្នេហាជាមួយប្រពន្ធគេ វាសនារបស់គេប្រហែលមិនខុសពីត្រីដែលតបាក់ដងដុតប៉ុន្មានដែរជាញឹកញាប់ណាស់គេតែងឮថាបរោះដែលផ្សងស្នេហ៍ជាមួយប្រពន្ធគេនោះក្បាលរបស់គេត្រូវគ្រូពេទ្យដេមកពេល30ធ្នូជួនកាលឮថាមិនពិបាកគ្រូពេទ្យដេទេព្រោះគេត្រូវរលត់ធាតបាត់ទៅហើយ ការដែលលោកលើកឡើងថាក្រមុំសាបដោយទឹកទន្លេនោះ គឺក្នុងន័យចំអកផង ក្នុងន័យប្រៀបធៀបជាឧបមាវិធីផងម្យ៉ាងទៀតលោកចង់ពោលត្រង់ត្រង់ថា ក្រមុំសាបណាទៅ បានជាទៅស្រឡាញ់ប្រពន្ធគេទោះបីដឹងថាមានគ្រោះថ្នាក់ច្រើនក៏ដោយ កុំខ្វើកតាមខ្យល់កុំខ្វល់តាមសេរីធ្វើអ្វីអ្វីត្រុយចេះគិតពិចារណាកុំស្ទុះតាមគេញាក់កុំខ្វើកតាមខ្យល់ពាក្យថាខ្វើកមានន័យថាកម្រើកតិចតិចប៉ុន្តែខ្វើកខងទីនេះលោកចង់បញ្ជាក់ប្រាប់ថាកិច្ចការសពសារពើមុននឹងធ្វើត្រូវចេះគិតពិចារណាឲ្យគ្រប់ជ្រុងជ្រោយជាមុនសិនកុំចេះតែខ្វើកទៅតាមគេញាក់គេបបួលម្ដងទៅឆ្វេងម្ដងទៅស្ដាំឲ្យសោះ កុំខ្វល់តាមស្រី ពាក្យថាស្រីក្នុងទីនេះ លោកពោលយកស្ត្រីដែលវប្បធម៌នៅមានកម្រិតព្រោះស្ត្រីប្រភេទនេះច្រើនចិត្តស្រាលគិតខ្លីបើគេឆ្លោះនឹងយ៉ាងណាឬខឹងនឹងយ៉ាងណាសឹងតែស្ទុះ ទៅប្រហារគេតាមកម្លាំងបាយឬតាមកម្លាំងអំណាចបុណ្យស័ក្តិដីសំដោយពាក្យលោកថាប្តីស័ក្តិ4ប្រពន្ធស័ក្តិ5ឬច្រើនជាងនេះទៀតដូចនេះញាក់ប្រុសជាប្តីត្រូវចេះគិតពិចារណាឲ្យមកចត់ល្អិតល្អន់មែនតែនកុំចេះតែខ្វល់ខ្វាយខឹងច្រលោតតោនទួងទាំងកំរោទៅតាមប្រពន្ធញាក់ឲ្យសោះពាក្យចាស់លោកថាបើស្រីស្រីឆ្លក់គ្នាខ្លាំងណាស់ត្រឹមរហែកអាវនឹងដាច់សាច់មុខប៉ុណ្ណោះប៉ុន្តែបើប្រុសប្រុសឆ្លក់គ្នាវិញគឺមានស្លាប់មានរស់យ៉ាងហោចណាស់ក៏ត្រូវមានមួយចូលមន្ទីរពេទ្យមិនខានកុំបោះសន្ទូចរំលងភ្នំទង្វើអ្វីៗត្រូវធ្វើតាមឋានានុក្រមសន្ទូចក្នុងពេលនេះលោកសម្ដៅយកកិច្ចការដែលត្រូវធ្វើភ្នំក៏ជាតំណាងតួអង្គមន្ត្រីអ្នកមានបុណ្យស័ក្តិធំណាម្នាក់ដែលពាក់ព័ន្ធក្នុងកិច្ចការនេះកិច្ចការអ្វីក៏ដោយនៅក្នុងសង្គមខ្មែរយើងគេធ្វើពីថ្នាក់ក្រោមបញ្ជូនឡើងលើជានិច្ចដូច្នេះបើចង់ធ្វើកិច្ចការអ្វីមួយលោកប្រាប់ថាត្រូវធ្វើតាមលំដាប់លំដោយគឺធ្វើតាមឋានានុក្រមពីទាបទៅខ្ពស់ដោយមិនអាចរំលងមន្ត្រីធំណាមួយឡើយឧទាហរណ៍គេធ្វើកិច្ចការអ្វីមួយដែលត្រូវឡាមទៅដល់ថ្នាក់ខេត្តគេត្រូវធ្វើកិច្ចការនោះពីថ្នាក់មូលដ្ឋានរួចឡើងទៅស្រុកទើបបន្តទៅខេត្តទៀតគេមិនត្រូវរំលងចោលមន្ត្រីស្រុកបានទេមន្ត្រីស្រុកនេះលោកចាត់ទុកថាជាភ្នំមួយដែរហើយការដែលគេលោតផ្លោះបោះសន្ទូចរំលងមន្ត្រីស្រុកដែលលោកចាត់ទុកថាជាភ្នំមួយនោះគឺជាការមួយដែលធ្វើឲ្យខកនឹងនីតិវិធីកាលបើទង្វើខកនឹងនីតិវិធីបែបនេះហើយអាចនឹងនាំឲ្យមានបញ្ហាទៅថ្ងៃក្រោយទៀតរួមសេចក្តីមកមន្ត្រីថ្នាក់ណាក៏ដោយឲ្យតែពាក់ព័ន្ធនឹងការងារនេះមិនគួរកប់បីរំលងជាដាច់ខាតដើម្បីឲ្យបានត្រឹមត្រូវតាមបទដ្ឋានច្បាប់ កុំរៀមមុខដឹងកុំទទឹងមុខទ័ពកុំនៅពីមុខអ្នកមានអំណាចខ្លាំងដឹងជាឧបករណ៍ម្យ៉ាងសម្រាប់ទាំងឈើវាមានផ្លែរាងដោយពូថៅតែផ្លែវានៅទទឹងដងនិងមានកន្ទុយវែងឡើងលើសម្រាប់ជាជំនួយធ្វើឲ្យមានលំនឹងមិនផ្លាតទៅឆ្វេងទៅស្ដាំផងនិងជួយយល់យោគនៅពេលចាំងផងកុំរៀមមុខដាំងនៅពេលគេកំពុងចាំងឈើគេមិនត្រូវទៅនៅពីមុខដឹងឡើយព្រោះផ្លែវាអាចរង្គោះខ្ទាតចេញនាំឲ្យមានគ្រោះថ្នាក់បង្កបួសស្នាមជាទម្ងន់ម្យ៉ាងទៀតញាក់ចាំងពុំសូវបានមើលអ្វីក្រៅពីចំណុចដែលត្រូវដាក់ផ្លែដឹងដើម្បីចាំងនោះទេកុំទទឹងមុខទ័ពកៅដើមឡើយចាស់ចាស់តែងនិយាយប្រាប់កូនចៅស្រុកមានអសន្តិសុខក្បួនទ័ពត្រូវធ្វើដំណើរទៅសមរភូមិដោយថ្មើរជើងពេលកំពុងយាត្រាទ័ពដូចខ្នះចាស់ចាស់តែងចាប់កូនចាប់ចៅដោយខ្លាចក្រែងវែរត់កាត់មុខទ័ពគេព្រោះកាលចំនួននោះចាស់សាំបានដំណើរប្រាប់ថាកាលណាមានក្បួនយាត្រាទ័ពអ្នកស្រុកប្រយ័ត្នណាស់ជាពិសេសមិនឲ្យស្រីមានផ្ទៃពោះដើរកាត់មុខទេទ័ពទេព្រោះគេប្រកាន់ថាវានឹងនាំមកនូវភាពបរាជ័យដូច្នេះគេត្រូវតែប្រហារជីវិតចោលនៅពេលស្រុកជឿនលឿនក្បួនយាត្រាទ័ពគេធ្វើតាមរថយន្តប៉ុន្តែយាត្រាទ័ពក៏នៅតែមានអញ្ញាសឹកពិសេសដដែលព្រោះទ័ពនេះហើយជាញឹកការពារជាតិមាតុភូមិនិងបូរណភាពទឹកដី។